្លៀងមួយមេធំលិចចំណតរថយន្តក្រុងស្រីសុផាន់និងផ្លូវបីខ្សែ KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាភ្លៀងមួយមេធំជាង1ម៉ោងបណ្ដាលឲ្យលិចចំណត់រថយន្តក្រុងស្រីសុផាន់និងផ្លូវ3ខ្សែបង្កឲ្យប្រជាពលរដ្ឋជួបការលំបាកទៅមកនៅល្ងាចថ្ងៃទី23ខែកញ្ញាឆ្នាំ2024ស្ថិតនៅភូមិ3សង្កាត់ព្រះពន្លាក្រុងស្រីសុផាន់ប្រជាពលរដ្ឋបានប្រាប់ឲ្យដឹងថាភ្លៀងមួយមេធំជាង1ម៉ោងបណ្ដាលឲ្យលិចចំណត់រថយន្តក្រុងស្រីសុផាន់និងផ្លូវ3ខ្សែមានផ្លូវខាងលិចនិងផ្លូវខាងកើតចំណត់រថយន្តនិងផ្លូវចេញពីផ្សារស្រីសុផាន់ចេញមកខាងត្បូងជាប់ផ្លូវជាតិលេខ5ដែលបង្កឲ្យប្រជាពលរដ្ឋរស់នៅក្បែរផ្លូវទឹកលិចសម្ភារៈនិងរថយន្តនិងម៉ូតូខ្លះត្រូវបានលិចទឹករលត់ម៉ាស៊ីនអស់ប្រជាពលរដ្ឋបញ្ជាក់ថាចំណតរថយន្តក្រុងស្រីសុផាន់និងផ្លូវនេះត្រូវបានទឹកលិចរាល់ឆ្នាំនៅពេលមានភ្លៀងធ្លាក់ខ្លាំងដែលមានរយៈពេល1ទៅ2ម៉ោងបើភ្លៀងរាំងទៅវិញរយៈពេល1យប់1ថ្ងៃអាចរីងអស់ទៅវិញដូចជាចំណត់រថយន្តដែលលិចលង់បង្កការលំបាកដល់រថយន្តដែលកំពុងចតក្នុងចំណតបើមានភ្លៀងធ្លាក់ខ្លាំងរថយន្តខ្លះត្រូវបានបើកចេញទៅរកទីទួលបើកចេញមិនទាន់ទឹកលិចទុករហូតដល់រីងទឹកទៅបើកចេញបានប្រជាពលរដ្ឋបានបញ្ជាក់ថាទីកន្លែងលិចចំណតរថយន្តនិងផ្លូវ3ខ្សែនេះគឺជាទឹកភ្លៀងហូរធ្លាក់មកពីលើភ្នំស្វាយហូរចុះមកក្រោមបណ្ដាលឲ្យលិចរាល់ឆ្នាំបើសិនជាភ្លៀងរាំងរយៈពេល1យប់1ថ្ងៃអាចរីងអស់ទៅវិញមូលហេតុប្រព័ន្ធរំដោះទឹកហូរមិនទាន់ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ